ស្ដីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook ចាថ្ងៃនេះខ្ញុំមានសុខភាពសូមធ្វើការសូមអភ័យទោសចាសម្រាប់ការប្រមាណថ្ងៃនេះដែលមាននៅក្នុងចាប់ផេក Facebook របស់នាងខ្ញុំផ្ទាល់ចាហើយនាងខ្ញុំសូមសូមទោសទុកជាមុនសម្រាប់រឿងបើសិនជាកើតឡើងសារជាថ្មីម្ដងទៀតពីថ្ងៃទៀតឬក៏ទៅថ្ងៃក្រោយខ្ញុំសូមអភ័យទោសទុកជាមុនផងដែរហើយ រាល់ថ្ងៃយើងកំពុងតែសាយជ្រាវនិងរិះរោលនៅបញ្ហានេះតើកើតឡើងមកពីអ្វីជាមួយនឹងFacebook ផ្ទាល់ចាហើយសង្ឃឹមថាបងប្អូននឹងយល់នៅអ្វីដែលនាងខ្ញុំចង់និយាយក្នុងថ្ងៃនេះហើយនាងខ្ញុំចង់ឲ្យFacebook ចាគឺមានតែរឿងសុបាយសុបាយចាហើយក៏ដូចជាសុខសន្តិភាពចាព័ត៌មានល្អៗនៅក្នុងសង្គមFacebook នេះ អញ្ចឹងហើយមួយទៀតនេះខ្ញុំសូមប្រកាសទៅដល់បងប្អូនដែលចូលចិត្តទិញអីវ៉ាន់នៅតាមអនឡាញចាសូមចូលប្រុសប្រយ័ត្ននៅក្នុងសម្បត្តិផ្ទាល់ខ្លួនរបស់ខ្លួនផងដែរចាហើយមួយទៀតនេះខ្ញុំមានដំណឹងល្អចានេះខ្ញុំចិត្តចេញជាអាល់ប៊ុមផ្ទាល់ខ្លួនរបស់នាងខ្ញុំផ្ទាល់ផងដែរចាសូមជួយគាំទ្រហើយអរគុណសម្រាប់បងប្អូនទាំងអស់គ្នានិងគាំទ្ររូបនាងខ្ញុំកន្លងមករហូតដល់ថ្ងៃនេះផងដែរចាសូមបន្តការគាំទ្រនេ
គ្នាផងដែរចា៎អរគុណបាយបាយ